បាទស្វាគមន៍សាជាថ្មីមកកាន់ Mr. Khan Cambodia នៅក្នុងមុខបងប្អូននេះជាប្រភេទលេខស៊ីឆ្នាំ01ប្រភេទប៉ុង1ពណ៌ផ្សែងបរិយដែលជាពណ៌កំពុងពេញនិយមខ្លាំងមែនទែនបងប្អូនដែលស្រឡាញ់លេខស៊ីគាត់ស្គាល់ច្បាស់ហើយពណ៌ផ្សែងបរិយហ្នឹងបងប្អូនដែលចង់បានរថយន្តស្អាតរៀបចំរួចរាល់យកទៅមិនចាំបាច់ហត់ធ្វើចាក់តែសាំងជីអាចមកយកមកគ្រឿងនេះបានជាជូនបងប្អូនបន្តិចបាទភិនភាគរថយន្តជាប្រភេទរថយន្តមូល 100% អត់មានបុកអត់មានប៉ះទេស្លាកលេខភ្នំពេញពីអសរឯកសារម្ចាស់ដើមគ្រប់ចំនួនធានាកាត់ឈ្មោះបានណានេះសម្រាប់ខាងខាវបងបងអាចមើលបានយើងតបតាំងរួចរាល់ 100% បងបងយកទៅអត់ចាំបាច់ហត់ធ្វើអីទេចំពោះសបកកង់ធានាណា4គ្រាប់ថ្មីទាំង4 delay សិតតែ2024ចាំទីទៀតខ្ញុំ detail លំអិតជូនបងបងសម្រាប់បងបងចង់បងរំលោះទិញដាច់ឬ wide dosery អីមានមួយឈុតបាទនៅ Mr. Khan ហើយសម្រាប់បងបងចង់បងរំលោះវិញធានារៀបចំឯកសារជូនបងបងលឿនខ្លាំងមែនទែនតោះបងបងចាំមើលរថយន្តមកជុំជាមួយខ្ញុំទាំងអស់គ្នាភិនភាគរថយន្តបាទស្អាតប៉ុណ្ណាទៅអីរថយន្តមកតបតែងឯសារនេះតឡោកញ្ចក់នេះបងបងឃើញរៀបចំថ្មីតតឹងរៀបចំជូនបងប្អូនមកធ្នឹមជំហៀងអ៊ីណុកដៃទ្វីអីគឺរៀបចំជូនបងបងមកស្អាតខ្លាំងមែនតើនេះសិតតែគ្រឿងថ្មីថ្មីពួកខ្ញុំខាងដាក់ឲ្យបាទមកពីម្ចាស់គេអត់មានទេតែយើងតបតែងជូនបាទផ្លាក់លេខជាន់ថ្មីជាន់វែងជូនបងបងផ្លាក់លេខ AO6012ផ្ទុះបាទ9គ្រាប់ផ្ទុះលេខហុងស៊ុយសម្រាប់បងបងដែលមើលហើយឃើញថាពេញចិត្តហើយមកលឿនលឿនមកបងបងធានាភិនភីអត់ឲ្យខុសទេណាព្រោះតែយូគេយកទៅផ្ទះបាត់មុនលើហើយប្រយ័ត្នស្ដាយក្រោយទៀតហើយសបកកង់ដូចខ្ញុំប្រាប់ចឹងនេះសិតតាម៉ាក់លែន Spider ម៉ាក់ល្អណា delay សិតតែឆ្នាំ2024នេះបងបងឃើញទេ delay ឆ្នាំ2024ទាំង4គ្រាប់និយាយវិថាអ្នកប្រើថែខ្លាំងបងបងបើមិនថែឡានគឺចាស់ហើយអត់ប្រប៉ាក់គិតអត់ប្រប៉ាក់យល់អីទេក្លុកក្លៀតនៅស្អាតខ្លាំងមែនទែនបាទឡានមួយគ្រឿងនេះខ្ញុំធានាឲ្យមកមើលអត់ទាស់ភ្នែកអត់ខកចិត្តទេឡានស្អាតស្អាតពិតពិតបងបងតាមជាងទ្វារអីនៅស្អាតទាំងអស់លោកកលៀតធានាថ្មីលោកកលៀតស៊ីនបងបងណាមកមើលអត់ខុសចិត្តទេឡានមួយគ្រឿងនេះខ្ញុំធានាមិនខុសចិត្តទេឲ្យតែពេញចិត្តហើយមកមកតើបងមិនមកទេគេយកទៅមុនបាត់ហើយសូត្រសូតិចហើយតម្លៃកាន់តែពិសេសមែនទែនបងបងណាតម្លៃត្រឹមតែ10000ស្ដាងបងបងអាចយកមួយគ្រឿងនេះទៅផ្ទះបានតម្លៃមកចរចាផ្ទាល់បងបងណាខ្ញុំដាក់តម្លៃ10000ស្ដាងតែមិនអាចមកចរចាផ្ទាល់គ្នាបានទៀតចរចាត្រូវធ្វើកដាស់ទៅផ្ទះហ្មងអត់ចាំបាច់ហត់ចរចាពីចង្ងាយហើយក៏មិនបារម្ភដែរមកមើលខុសឡានអត់ខុសឡានទេឲ្យតែចង់បានស្អាតមួយគ្រឿងនេះអត់ខុសចិត្តទេបងបងណាខ្ញុំឲ្យមើលម្លងសិនតិចបងបងឲ្យម្លងសិនថាឡាននេះថ្មីថ្មីមែនតែនហ្មងអត់មានកន្លែងទាស់ផ្នែកទេធានាជូនបងបងណាម៉ាស៊ីនស្អាតមុននឹងដាក់ចូលទីផ្សារពួកយើងបានត្រួតពិនិត្យត្រឹមត្រូវរួចរាល់អស់ហើយមុននឹងឡើងទីផ្សារជាងបងបងមិនបារម្ភទេណាមកដល់តតថ្លៃបន្តិចទៅប្រទេសបានហើយដោយសារថាអត់សូវមានពេលច្រើនអញ្ចឹងធ្វើវីដេអូខ្លីៗជូនបងបងមើលទេបងចង់មើលលំអិតអាចមើលផ្ទាល់បានណាសម្រាប់មួយគ្រឿងនេះធានាតម្លៃជូនធានាភិនភាកឡានជូនបាទអរគុណជំរាបលាវីដេអូនេះមានតែប៉ុណ្្នឹងទេ